បាទជំរាបសួរបាទបងប្អូនបាទត្រូវការតម្លៃធូរបងប្អូនណាមកឯកសារគ្រប់បាទ CRV បាទឆ្នាំ97បាទបាទគេហៅពណ៌សម្បកលឹកបាទតម្លៃខ្ញុំបានលក់តាបាទតម្លៃលក់បងប្អូន3950បាទតម្លៃលក់បងប្អូនណាបាទអត់កាត់ថ្លៃទេហ៎បងប្អូនបាទឡាននេះបើនិយាយពីការតុបតែងបាទគឺមកជុំបាទកាមេរ៉ាមុខក្រោយ UV បាទចង្គៀងគុជឈ្នាន់មានស្រេចបាទកង់ស្គូអ៊ីណុករួចបងប្អូនណាបាទដូច្នេះបាទបងប្អូនដែលគាត់បាទចង់បាន CRV បាទយកទៅប្រើប្រាស់បាទបងប្អូនមួយគ្រឿងនេះបាទគឺអែមមែនតើបងប្អូនតម្លៃធូរបាទសាច់ដៃស្អាតបាទបងប្អូនតម្លៃលក់3950បាទបាទអត់ចោះទៀតទេបងប្អូនណាបាទបាទបងប្អូនដែលគាត់បាទចង់បានប្រភេទ CRV បាទបានផ្លាកលេខ2អក្សរទៀតបងប្អូនបាទផ្លាកលេខដប់បងប្អូនបាទផ្លាកលេខ AA បងប្អូនបាទខាងក្នុងវិញបងប្អូនក្នុងស្អាតបងប្អូនក្នុងចំណាប់អារម្មណ៍តែម្ដងបាទកាមេរ៉ាមកក្រោយម៉ាស៊ីនត្រជាក់អែមស្រោមពុករួចបងប្អូនបាទដូច្នេះបាទអមពូមីងដែលស្រឡាញ់បាទពេញចិត្តបាទជាមួយនឹង CRV បាទបងប្អូនណាបាទអាចមកទិញបានបាទបងប្អូនអាចមកទិញបានបងប្អូនណាបាទម៉ាស៊ីនស្អាតបងប្អូនបាទមើលនេះបងប្អូនបាទមកសាច់ក្នុងបងប្អូនបាទក្នុងអែមបាទគ្រឿងក្នុងថ្មីនេះជាពិសេសនេះបងប្អូនមើលសាច់ដែកបាទអែមណាបាទអត់មានលុំលុំស្ទើរទេបងប្អូនជាបងប្អូនដូចបាទបាទសិតសនំទាំងអស់បាទនៅស្អាតហ្មងបងប្អូនបាតអីអត់ពុកអត់ច្រេះបាទបកកង់នេះថ្មីថ្មីបងប្អូននេះសបកបាទបកនៅថ្មីទេបាទបងប្អូនបាទជាមួយនឹងបាទសាច់ដែកអីបាទនៅអែមតាគៀកបាទដូចបងប្អូនឃើញអញ្ចឹងទាំងក្នុងទាំងក្រៅបាទអូអែមហ៎បាទសម្រាប់បាទអ៊ំពូមីងដែលស្រឡាញ់ពេញចិត្តអីបាទវឺតវឺតមកបាទនេះបងប្អូនឃើញអញ្ចឹងបាទក្នុងនេះថ្មីបាទនេះបងប្អូនឃើញស្រេចនេះសុទ្ធតែភ្លីសិននេះបងប្អូនបាទបងប្អូនបងប្អូនឆ្នាំ97បងប្អូនណាបាទសាច់ដៃឈ្ងួតបងប្អូននេះមកសុទ្ធតែវងសិងគុជរួចម៉ាស៊ីនស្អាតបាទម៉ាស៊ីនប្រអប់លេខអីនៅអែមទេណាបងប្អូនបាទបញ្ជាក់បងប្អូនហើយបញ្ជាក់ទៀតបាទបងប្អូនឃើញអញ្ចឹងបាទសាច់ដែកអែមហ៎បាទដូច្នេះដែរបាទសម្រាប់បាទបងប្អូនអំពូមីងដែលស្រឡាញ់ពេញចិត្តបាទ CRV នេះបាទអាចទំនាក់ទំនងមកបានបាទតម្លៃលក់3950បាទបងប្អូនបាទ3950យកចាក់សាំងប្រើបងប្អូនបាទបងប្អូនណាបាទសូមអរគុណសូមជម្រាបលា។